ទៅអត់ទៅទុកលើចិត្តសាលាឆាន់ណា អូ បាទ គិតយកមកដាក់នេះហ្មងអត់ទេនៅលកវល់តាអូន ដល់ទៅយើងតិចល្អទៅ អឺបងទៅសាទិញម្ហូបយកមកធ្វើ នេះគឺជាឫស្សីម្ដើមពីរនិយាយមួយប្រភេទមួយប្រភេទទៀតគេហៅថាឫស្សីកងចក្រឫស្សីកងចក្រអញ្ចឹងណា បាទ បាទ ខ្លះទៅគេហៅអាស័យជុំថ្នាំង ឫស្សី ជុំថ្នាំង ជុំថ្នាំងបាទអញ្ចឹងវាចម្លែកចម្លែកត្រង់ថាអឺឫស្សីយើងធម្មតាគឺចេញមេឃមកតែមួយមួយទេប៉ុន្តែឫស្សីមួយប្រភេទនេះ ញ៉ាំមីណា គឺជុំវិញគឺសុទ្ធតែអឺខ្នែងឬក៏មេឃហ្នឹងបាទហើយមួយថ្នាំងមួយថ្នាំងគឺប្រវែងប្រវែងមួយចង្អាមជាងរបស់ខ្ញុំនេះឃើញទេ មកចង់អើចឹងអូនឯងឡើងទៅសៀមរាបហើយណា ឫស្សីមួយប្រភេទនេះ អូសេវីជូ គឺ ពូចឹង យើងមិនដែលបានឃើញកម្រនឹងបានឃើញដូចគ្នា អូ ហើយគេយកធ្វើអីអូន តាពីពួកអាមនុស្សពួកអាពួកឈ្មោះអីហ្នឹងកូន អូគាត់ថាគឺជារបស់មួយយ៉ាងដែលខ្មែរយើងទុកការពារសម្រាប់ មួយហ៎ ពួកអមនុស្ស បងទិញបងទិញបានជើងជ្រូកទុយទុយទេបងធ្វើខដាក់គ្រឿងផាក់ឡើយណា ពួកអមនុស្សពួកដែលអឺស្ថិតនៅក្នុង ហើយ ឬដែលយើងមើលមិនឃើ ហើ ញ យទិញឆ្អឹងស៊ុបមួយមកនឹងឆ្អឹង ឫស្សីកងចក្រឬក៏ឫស្សី ជុំថ្នាំង ជុំថ្នាំងបាន បានអញ្ចឹងអ្នកដែលតាមដាននេះគឺអាចមើលដូចខ្ញុំប៉ុន្តែខ្ញុំបានមើលឃើញផ្ទាល់វាពិតជាកម្រនឹងបានឃើញនៅទីនេះគឺមានមួយគូដែលគាត់យកមករក្សានៅទីនេះនេះមួយគូទៀត មានច្រើនណាស់នៅ អើមួយដើមទៀត នៅនោះទៀត អញ្ចឹងហ៎ បាទ អូតែលើកន្លែងនេះមានតែមួយគូនេះអូយបាទសំទោសអូនបាទអរគុណសម្រាប់ការទស្សនាឃ្លីបឫស្សីជុំថ្នាំងឬគេហៅថាឫស្សីកងចក្រអរគុណ